ឃើញហាងជប៉ុនធំអញ្ចឹងតិចគិតថាថ្លៃម្ហូបរបស់គេក្នុងមួយចានគេមានតម្លៃចាប់ពី5រៀលឡើងទៅអញ្ចឹងណាហើយបើប្រភេទតេប៉ាន់យ៉ាគីនេះគេចាប់ផ្ដើមពីតម្លៃ38ដុល្លារឡើងទៅហើយសម្រាប់ហាងជប៉ុនមួយនេះប្លែកត្រង់ថាគេមានបែងចែកជាពីរជាន់ខាងលើជាប្រភេទម្ហូបជប៉ុនតេប៉ាន់យ៉ាគីរបស់គេណាដែលមាន chef ចំអិនម្ហូបនៅមុខយើងឲ្យយើងញ៉ាំថ្មីថ្មីភ្លាមភ្លាមក្តៅក្តៅហ្នឹងណាហើយគេមានតាម set តាមតម្លៃរបស់គេគេមានម្នាក់ពីរនាក់អីចឹងហើយបើថាជាន់ក្រោមវិញគេមានជាប្រភេទសាស៊ីមីមានម្ហូបឆ្អិនក៏មានម្ហូបឆៅក៏មានដែរហើយសម្រាប់ហាងជប៉ុនដែលខ្ញុំបានមកញ៉ាំនេះគឺនៅក្នុងអាគារ The Premium Palace ដែលមានឈ្មោះថា Fuji Restaurant and Teppanyaki អញ្ចឹងអ្នកនៅជិត Aeon 2 Grand ភ្នំពេញជីបម៉ុង598តួកបើសិនជាចង់ញ៉ាំម្ហូបជប៉ុនថ្មីថ្មីស្រស់ៗបងប្អូនទាំងគ្នាអាចមក Fuji Restaurant and Teppanyaki នេះបាននេះគឺជាសាខាទី2របស់គាត់ហើយដែលសាខាទី1ហ្នឹងគឺស្ថិតនៅក្នុង Aeon 1បើកមក10ឆ្នាំហើយអញ្ចឹងគុណភាពសាច់របស់គេដែលគេយកមកលក់ឲ្យយើងហ្នឹងណាគឺថ្មីថ្មីស្រស់ស្រស់ហ្មងមីឧដុងនេះចោលអត់បានទេទឹកស៊ុបរបស់គេមានជាតិមែនតើហើយបើថាសាច់ត្រីវិញឡើងតុនហើយផ្អែមនិយាយទៅរសជាតិរបស់គេស្រស់ស្រស់ពិតពិតហ្មងហើយមួយទៀតពិសេសត្រង់ថាសម្រាប់កន្លែងអង្គុយយើងចង់អង្គុយក្រៅក៏បានអង្គុយក្នុងបន្ទប់ក៏បានដែរបើសិនជាយើងអង្គុយក្នុងបន្ទប់ឯងក៏គេអត់មានគិតលុយអីបន្ថែមពីលើដែរហើយនេះគឺជាឈុតដែលខ្ញុំបានមកញ៉ាំនៅថ្ងៃនេះណាមាន salmon cocktail ហ្នឹងហើយមានជាមួយនឹងពងចំហុយនិយាយទៅម្ហូបរបស់គេច្រើនមុខអង្គុយញ៉ាំបដាមើល chef ចំអិនបដាហើយម្ហូបទាំងអស់ហ្នឹងត្រូវជាមួយនឹងស្រាសាកេមែនតើហើយសម្រាប់ស្រាសាកេវិញនៅ Fuji គឺគាត់យកមកផ្ទាល់ពីប្រទេសជប៉ុនហ្មងហើយសម្រាប់ម្ហូបដែលយើងញ៉ាំក្តៅក្តៅអញ្ចឹងឆ្ងាញ់មែនតើមានតាំងពីថ្លើមកងានទៀតហើយឈុតដែលខ្ញុំយកនេះមានច្រើនមុខដែរមានតាំងពីថ្លើមកងានប៉ៅហ៊ឺសាច់គោនិយាយទៅអូមួយឈុតនេះអែមមែនតើពេលខ្លះគួរតែលើកទឹកចិត្តខ្លួនឯងដែរមកញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់មកសាកអីប្លែកប្លែកថ្មីថ្មីអីអញ្ចឹងណាតែសំខាន់ណាបើសិនជាចង់បានម្ហូបជប៉ុនដែលឆ្ងាញ់ថ្មីថ្មីស្រស់ស្រស់បងប្អូនហើយអាចមក Fuji បានទាំងបកងទាំងបាយឆាទាំងអីរបស់គេហ្នឹងនិយាយទៅសុទ្ធតែឆ្ងាញ់គ្រប់មុខហ្មងអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាកំពុងតែស្វែងរកហាងជប៉ុនដែលមានរសជាតិឆ្ងាញ់ទាំងគុណភាពសាច់របស់គេល្អបងប្អូនទាំងគ្នាអាចមកហាង Fuji and Teppanyaki បាន bye bye.